យ៉ានី ខ្ញុំមានពូម៉ាមួយឈ្មោះយ៉ានី អឺរៀននៅស៊ីសវត្តជាមួយគ្នា ឈ្មោះឈៀងឆែមយ៉ានី ឈៀងឆែមយ៉ានី ឥឡូវគេធ្វើធំ គេអូឯឧត្តមអីធំនៅស្រុកខ្មែរ។ ឈៀងឆែមយ៉ានីហ្នឹង កាលនៅរៀនខ្ញុំហៅវាថាយោនី យោនី ស្មាតោបងណា មិនមែននិយាយបងទេ ប៉ុន្តែខ្ញុំហៅវាថាយោនី យោនី ដល់ឥឡូវវាវាវាខ្លាចគេហៅយើងទៀត វាកែឈ្មោះ វាដាក់អឺឈៀងឈៀងយន្តរា គេដាក់ឈៀងយន្តរាវិញ ឈៀងយន្តរា ឥឡូវគេនៅ CDC ដែរបង CDC ដែរ ឈ្មោះវាពីដើមឈៀងឆែមយ៉ានី វានៅស៊ីសវត្តមួយខ្ញុំ អឺពូបាចេះទៅហៅវាអាយុនី អាយុនី ដល់អញ្ចឹងទៅ ឥឡូវវាកែដាក់ឈ្មោះវាឈៀងយន្តរា ផ្ញើទៅវាមកហ្នឹងហើយ។ រដ្ឋាធ្វើប្រាសាទហ្នឹង យើងខំសំទ្រព្យសម្បត្តិតាំងពីសម័យគុតធ្លោកមក យើងខំសំអរិញធនធានមនុស្ស ធនធានបណ្ឌិត វិស្វករ ស្ថាបត្យករ ឲ្យតាំងពីយើងមុនដំបូងយើងធ្វើប្រាសាទ យើងអត់ យើងធ្វើប្រាសាទ យើងយើងយើងកូពី យើងចម្លងពីពីពីឥណ្ឌាមកទេ។ យើងចាប់ដើមធ្វើប្រាសាទដំបូង អឺអឺអេប៉ូរ៉ូ ក៏ជិះឡាន គាត់ជិះឡានអឺអឺ Citroen ជិះឡាន Peugeot ខ្មៅ ពូគាត់ស តែកងឡានក៏ពាក់សអីសចឹងទៅ គាត់ស្អាតណា ហើយគាត់បរៀនគាត់ អឺអឺវាអាចចឹងដែរ។ ប្រាសាទយើងពីដើមយើងកូពីពីក៏ពីឥណ្ឌាមកណា ប្រាសាទដែលយើងធ្វើដំបូងគេ គេហៅចៅស្រមមហាឫសីនៅភ្នំដាណា គឺថាដូចគ្នាមក ខ្ញុំទៅឥណ្ឌាខ្ញុំឃើញដូចគ្នា អាដូមមូលនៅពីលើអីចឹងដូចគ្នា។ ឯប្រាសាទមួយទៀតយើងនៅហាន់ជ័យ ហាន់ជ័យដូចគ្នាដែរ មានថ្មម្ដុំធ្លាក់មក ខ្ញុំឃើញគេដាប់អារិញអីអាលោកក្បាលដែងចេះដើម្បីផ្ទក់ពួកថ្មជាប់ជាប់គ្នាណា នៅហាន់ជ័យណា មុនគេជួសជុលទៅ ពីដើមថ្មដើម្បីឲ្យជាប់គ្នា គេគេលាក់ធ្វើគួនដែងចេះ ក្បាលដែងចេះ ហើយគេដាក់សណឬក៏ដែកអីណា ឬក៏ថ្មអី ដើម្បីឲ្យវាជាប់គ្នា កុំឲ្យវាអង្គឿ។ អូ ប្រាសាទពីរនោះយើងច្រឡងពីឥណ្ឌាមកសុទ្ធមក មួយគេហៅចៅស្រមមហាឫសីនៅភ្នំដា មួយទៀតនៅហាន់ជ័យ ខេត្តកំពង់ចាម។ យើងទៅតាមដងទន្លេមេគង្គនឹងឡើងទៅ ទៅសៀទៅសៀតាមដងទន្លេមេគង្គឡើងទៅលើទៅ ប្រហែលជា4 10គីឡូទៅដល់ហើយ ហាន់ជ័យ ភ្នំហាន់ជ័យ។ ហើយប្រាសាទហាន់ជ័យនោះខ្ញុំមិនដឹងឈ្មោះអី ឥឡូវគេដាក់ឈ្មោះទេ ប្រាសាទហ្នឹងវាវាវានៅក្នុងច្រាំងច្រាំងទន្លេ អឺមិនស្នៀតទេ ធីរ៉ាសិន អាហ្នឹងគេហៅ អឺគេគេគេដាប់ថ្មរៀងចេះ ថ្មម្ដុំរៀងក្បាលដែង ឬគេធ្វើមឈូស មឈូសពីដើមគេធ្វើអញ្ចឹង គេដាប់ក្បាលដែងកុំឲ្យវាអង្គៀកគ្នាណា ឲ្យវាអង្គៀកគ្នា ដល់ក្រោយមកគេធ្វើរៀងអក្សរ E អក្សរ E ធំចេះណា E ធំចេះវិញ ហើយគេគេធ្វើពីអឺដែក ហើយគេដាក់ដែកដើម្បីកុំឲ្យវាអង្គើ កុំឲ្យវាអង្គើថ្មនោះឲ្យជាប់គ្នា អឺហើយគេ អឺខ្ញុំឃើញដូចជាមានជាតិសណអីតិចតិចនៅនឹងដែរណា ដើម្បីដល់ពេលណាយើងយើងដាប់ថ្មទៅ វាវាធំទូច យើងដាក់ដែកហ្នឹងមក វាវានៅមានជើ វានៅមានគិចអង្គើ ដល់អញ្ចឹងគេចាក់សណ គេចាក់សណគៀនគៀនហ្នឹងឲ្យឲ្យឲ្យវាណែន កុំឲ្យវាអង្គើរួចដឹងហើយ។ បែរទេ ដៃគេមិនស្លោចាក់ទេ គេគេគេដំវា គេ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 លុតវា គេដំវាឲ្យទៅជារៀងរៀងកំែងចុងគេមក ហើយវានៅសល់នៅសល់អា espace ខ្លះ នៅសល់អា អាក្លៀតក្លៀតហ្នឹងវាធម្មតាថ្មឲ្យដែកដាក់ទៅវាមិនត្រូវគ្នាមិនចឹងហ៎វាធំវាទូចអីចឹងដល់ចឹងគេចាក់សំណសំណគៀនគៀនហ្នឹងណាដូចយើងដាំផ្កាចូលចឹងទៅយើងត្រូវជុំដីគៀនគៀនហ្នឹងឲ្យវាឲ្យឲ្យវាហាប់ឲ្យវាណែនណាអានោះដូចគ្នាចឹងឯងគេចាក់សំណបងប្រាសាទយើងហ្នឹងគឺមុនដំបូងយើងច្រឡងពីឥណ្ឌាមកទេព្រោះកាលហ្នឹងអឺទេយើងគេហៅទេមូសុងខ្យល់ពីជើងមក6ខែមកឥណ្ឌាគេចុះសពៅមកបើកដៅមកមកនៅស្រុកខ្មែរទៅមានតាំងពីអ្នកផ្សាយសាសនាមានតាំងពីស្អីស្អីយកទៅសពបែបយ៉ាងចឹងមកនៅស្រុកខ្មែរ5 6ខែទៅខ្យល់ពីត្បូងមកវិញគេទៅវិញទៅខ្លះក៏ជ្រុះនៅនឹងទៅយកប្រពន្ធខ្មែរយកអីទៅណាអញ្ចឹងបានលោកឌីកាសុនលោកឌីកាសុនគាត់ថាខ្មែរពីដើមមានអរិយធម៌ខ្ពស់ណាស់ខ្មែរឥឡូវសិតតែខ្មែរព្រៃហើយថាតាមឌីកាសុននេះណាថាតាមខ្ញុំមិនថាខ្លួនឯងឌីកាសុនគាត់ថាខ្មែរពីដើមមានអរិយធម៌ខ្ពស់ណាស់ខ្មែរសពថ្ងៃសិតតែខ្មែរព្រៃណាខ្មែរមែនតើងាប់អស់ហើយខ្មែរព្រៃខ្មែរខ្ញុំខ្មែរព្រៃដែរជីតាជួតខ្ញុំមកស្រុកចិនណាមានណាខ្មែរសុតខ្មែរសុតហើយខ្ញុំធ្លាប់ជួបនៅទេទឹកពុះខ្ញុំទៅទេទឹកពុះខ្ញុំជួបយាយយាយមួយក្រុមហ្នឹងគាត់គេហៅជនជាតិសួយជនជាតិសួយក៏គូតគាត់មូមូទូទូខ្ញុំជួបគាត់នៅសួយហ្នឹងនៅទេទឹកពុះហ្នឹងមិនមែនទេទឹកពុះទេចូលពីទេទឹកពុះទៅជ្រៅទៀតណាគាត់មានឆ្នាំងដីអាណូណូណូសិបឆ្នាំងដីឆ្នាំងឆ្នាំងស្ពាន់បែបប៉ុណ្ណេះឆ្នាំងស្ពាន់ហ្នឹងអត់ក្របទៀតអត់មានក្របទេគាត់ហ្នឹងប្រហែលជាកាលដែលយួនច្បាំងកាលដែលយួនវាយចូលមកដងវាយហ្នឹងគាត់រត់ភៀសខ្លួនមកហ្នឹងណាព្រោះនៅក្នុងសភៅរបស់បណ្ដាំតាមាសយើងមើលបណ្ដាំតាមាសខ្មែរវេទនាណាខ្មែរវេទនាណាឮតាយួនមកដល់ភ្នំពេញហើយអាអ្នកនៅតែខ្មៅនេះហ៎កាប់ដើមឈើកាប់អីចោលចឹងទៅដុតប្រផ្លាញអីចឹងទៅរត់ទៅស្អាងដែរណាទៅឆ្កាព្រៃឆ្កាអីនៅស្អាងនឹងនៅទៅដល់ឮទៅយួនមកដល់តាខ្មៅហើយអានៅស្អាងហ្នឹងកាប់អាដើមឈើទៅដាំដុះទៅទៅទៀតហើយទៅរត់ត្រាត់ត្រាយចឹងចឹងពួកសួយនៅទេតពូហ្នឹងប្រហែលជាចឹងឯងប្រហែលជាចឹងនៅម្ដុំទេទឹកពូនេះខ្ញុំឃើញមានភូមិខ្លះនៅក្នុងព្រៃនៅក្នុងព្រៃមានមានភ្លឺស្រែមានដើមត្នោតមានដើមដូងពោះខ្ពស់មានដើមស្វាយហ្នឹងហើយជាភូមិដែលអ្នកស្រុករត់ចោលនៅក្នុងព្រៃបើមិនជឿទៅមើលមានដើមវើសួស្ដីវារត់ថាឯងប្រហែលដែរព្រោះនៅមានពុកមាត់មានអីណាខ្ញុំអត់ទេខ្ញុំខ្មែរព្រៃទេមានពុកមាត់មានអីទេខ្មែរខ្មែរសុទ្ធឃើញរដ្ឋាឯមួយហើយនឹងអីពេញរិទ្ធឆេងពេញរិទ្ធឆេងអូ les Cambodgiens sont vaniteux hein. អាបារាំងវារកឃើញថាខ្មែរ sont apathiques vaniteux primitifs et vite ខ្មែរអួតខ្មែរក្បាលរឹងខ្មែរចចេះខ្មែរចូលចិត្តរស់នៅរបៀបបុរាណអញ្ចឹងបារាំងវាថាអឺហ្នឹងហើយពេញរិទ្ធឆេងហ្នឹងប្រហែលខ្មែរហើយដែររដ្ឋាអីក៏ប្រហែលខ្មែរសុទ្ធដែរមិនទាន់ទេតែខ្ញុំឯងកាត់អស់ហើយខ្ញុំទៅជួបគាត់គាត់មានឆ្នាំងស្ពាន់ប្រហែលយើងដាំអង្គ2កំប៉ុងឯណា2 3កំប៉ុងអីហ្នឹងហើយអត់មានក្របទេខ្ញុំគិតថាឆ្នាំងហ្នឹងគាត់ស្ពីរត់នឹងតាំងពីជីដូនជីតាគាត់មកក៏មិនដឹងដែរ ខ្ញុំសុំទិញគាត់ខ្ញុំថាមីងខ្ញុំសុំទិញឆ្នាំងមីឯងលក់អេគាត់ថាអត់លក់អេឥឡូវខ្ញុំឲ្យមីឯង100ដុល្លារដាក់ហេអត់ទេអត់លក់អេឲ្យ200ដុល្លារអត់លក់ទៀតឲ្យ300ដុល្លារក៏អត់លក់ទៀតខ្ញុំសួរថាមីង300ដុល្លារណាបើមីងទៅទិញឆ្នាំងបាន20 30ឆ្នាំងយកមកប្រើដូចគ្នាមិនក៏មីងឲ្យមិនលក់គាត់ថាអានឹងឆ្នាំងគេខ្មែរអាសាគេអញ្ចឹងអាសាគេអាសាគេអត់ព្រមមានគំនិត investir យកទៅវិនិយោគអីទេគឺរក្សាគេខ្ញុំអាសាទៅយាយទៅចេះតែបែកខ្ញុំអាសាទៅអង្គុយខ្ចោះនៅជួយចវាគេធ្វើខ្ចោះមានយាយមួយគាត់លក់ពោតស្ងោគាត់ទូលពោតស្ងោច្រកថងនឹងមួយថងថងមកលក់ដើមវគេឯងលក់ទៅខ្ញុំចេះជួយទិញទៅគាត់នឹងមើលទៅដាច់ដាបសម្បើខ្ញុំចេះជួយទិញទៅទៅដល់ស្រីស្រីផ្សេងទៀតមកគេនិយាយប្រាប់ខ្ញុំគេថាយាយហ្នឹងមិនមែនក្រទេណាដីគាត់ណាប្រហែល50ម៉ិតនៅជាប់ផ្លូវ 6A ហើយគាត់មានផ្ទះមានអីដែរតែគាត់ធ្វើចឹងគាត់លក់ពោតស្ងោលក់អីចឹងដល់តែពេលយាយហ្នឹងមកយាយហ្នឹងក្រោយមកគាត់មកជួបខ្ញុំទៀតខ្ញុំសួរយាយខ្ញុំឮគេថាយាយឯងមានដីធំនៅផ្លូវ 6A ហ្នឹងណាមិនក៏យាយឯងមិនលក់ទៅយកលុយរាប់លានហ្នឹងទៅវិនិយោគធ្វើស្អីធ្វើស្អីទៅគាត់ថាទេអាហ្នឹងដីគេទុកចែកឲ្យកូនហ្នឹងហើយហ្មងតាលីទេនៃខ្មែរផ្នត់គំនិតរបស់ខ្មែរចឹងឯងរក្សាគេចិត្តរក្សាគេរក្សាគេបណ្ដាគេមែនតើអត់ចេះថាគេធំគេភាសាកោគេអត់ខ្ញុំធ្លាប់និយាយជាមួយលោកយៀបរឿងកវត្តកវត្តកាលហ្នឹងយើងយកលក់សម្បត្តិឲ្យភ្ញៀវមួយថ្ងៃ60ដុល្លារអឺមួយថ្ងៃ20ដុល្លារតែមើលមួយថ្ងៃទៅព្រឹកមកល្ងាចទៅព្រឹកមកថ្ងៃហូបបាយទៅល្ងាចទៅមើលម្ដងទៀតបានតែមួយថ្ងៃទេពីគេដងត្រេហ្នឹងមួយថ្ងៃទេ20ដុល្លារ3ថ្ងៃ60ដុល្លារមួយអាទិត្យ120ដុល្លារតែភ្ញៀវល្អូភ្ញៀវល្អូអូថ្លៃម៉ែថ្លៃម៉ែអឺមិនមិនល្អូបើគ្នារកកន្លែងបត់ជើងអត់បានស្រីប្រាំងមិនមែនដូចស្រីខ្មែរលាត់ស្រងបងសណាញ់បានណាខ្ញុំនាំភ្ញៀវទៅខ្លះមុខឡើងខ្មៅអែគ្នារកកន្លែងបត់ជើងតូចអត់បានបើយើងធ្វើ infrastructure ឲ្យគេទៅមានកន្ទប់ទឹកមានអីចឹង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 ឲ្យគេទៅហើយយើងយកមួយថ្ងៃ100ដុល្លារក៏គេអត់លូដែរអត់លូទេជឿខ្ញុំខ្ញុំនិយាយទៅតែយាបមកខឹងខ្ញុំសំខាន់គឺសេវាមានបន្ទប់ទឹកមានប្រគុណជួអាចមានស្អីចឹងទៅឲ្យគេទៅធ្វើឲ្យសម្រួលឲ្យគេទៅយើងយកប្រមាណក៏បានដែរយើងមើលទៅមើល Disneyland ទៅមើល Hollywood របស់ជ័រជ័រសោះណា140ដុល្លារហើយទៅទិញសម្បត្តិមុនទៀតបានបានទៅមើលរបស់ជ័រសោះហើយអត់មានហើយល្អូទេនេះឈរចាំរៀងយូរទៅគេមានធ្វើអា shower អាទឹកគេចេញមកព្រិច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 កុំឲ្យយើងក្តៅអីចឹងទៅបន្ទប់ទឹកប្រគុណអាចគេថាចឹងថាមកជាហ៊ានមួយនិយាយគេធ្វើឲ្យយើងស្រួលណាខ្ជិលឡើងឡើងចដើយន្តទៅអាណាអាសាឡើងចដើធម្មតាទៅអីទៅ140ដុល្លារត្រូវទិញសម្បត្តិមុនទៀតបានបានបើថាទៅទិញនៅនោះឈរត្មងជួរចង់2ម៉ោងបានទិញបានហើយអត់មានណាល្អូទេអត់មានណាល្អូយើងយកគេតែ20ដុល្លារគេល្អូគ្រប់គ្នាខ្ញុំនាំភ្ញៀវទៅភ្ញៀវបារាំងខ្លះមុខឡើងខ្មៅគ្នាខំប្រឹងខ្ជិបឈឺនួមប្រឹងខ្ជិបតម្រាំទៅដល់ម៉ោង10មិន10ត្រឡប់មកវិញ អូគាត់តែមកដល់អូតែលព្រុសចូលក្នុងអាបន្ទប់ទឹកដដើមគ្នាបងយើងអត់ចេះថែសារបងចិត្តមកមកហើយសុំទោសបើនិយាយទៅវាមានខុសមានត្រូវអីកន្លែងណាល្អក៏យកទៅកន្លែងណាអាក្រក់ក៏កង្វត់ចោលដែរណាហើយធម្មតាព្រះលោកថាណដ្ឋិលោកេអនិន្ទតោបុគ្គលគ្មានក្តីនិន្ទាលើលោកមិនមានឡើយទោះបីយើងនិយាយល្អក៏គេនិន្ទានិយាយអាក្រក់ក៏គេជេរនិយាយល្អក៏គេជេរនិន្ទាហ្នឹងវាលោកធម៌ណាលោកធម៌ទាំង8ហ្នឹងណាសុខនឹងទុក្ខមានលៀបបាត់លៀបមានយោបាត់យោសរសើរនិន្ទាហ្នឹងរឿងគេនិន្ទាហ្នឹងធ្វើធំសម្រាប់អត់គូតទេជិលលឺជិលដឹងជិលអីទៅច្រើនពេក។